Master Suki Soup រៀបចំបាយម្ហូបទឹកសតចែកជូនចាស់ជរានិងបងប្អូនកំពុងតែជួបបញ្ហាខ្វះខាតអំឡុងពេល Covid 19 បងប្អូនជាទីគោរពរាប់អានបាទសូមអរគុណជាអ្នកកម្មការសម្រាប់ម្ចាស់ហាងសុខគីសុប ដែលលោកបានផ្ដល់ចិត្តមេត្តាប្រោះប្រណីដល់បងប្អូនប្រជាពលរដ្ឋជាពិសេសប្រជាពលរដ្ឋដែលកំពុងតែរងគ្រោះដោយសារតែ Covid 19 ដែលគាត់ស្ថិតនៅក្នុងស្ថានភាពលំបាកបាទពិបាកនៅក្នុងការរកចំណូលនិងដើម្បីទិញអាហារដើម្បីទទួលទាននោះ ហាងសុខគីសុខគឺជាហាងដ៏ល្បីមួយផ្នែកម្ហូបឆ្ងាញ់ដែលទទួលបានការគាំទ្រខ្លាំងអំពីសំណាក់បងប្អូនមហាជនជាពិសេសប្រជាពលរដ្ឋហើយនៅក្នុងរដូវកាលកូវីដនេះយើងបានមើលឃើញថាហាងនេះគឺមិនឈរអបដៃមើលនោះទេបានជួយបងប្អូនប្រជាពលរដ្ឋដោយចំអិនម្ហូបអាហារយ៉ាងឆ្ងាញ់ពិសាខ្ចប់ព្រមទាំងមានទឹក បាទសតសម្រាប់ចែកជូនបងប្អូនប្រជាពលរដ្ឋទទួលទានទៅតាមចំណង់ចំណូលចិត្តផងដែររួមគ្នាធ្វើអំពើល្អដើម្បីសង្គមជាតិយើងដើម្បីខ្មែរនៅក្នុងថ្ងៃទី 15 ខែមេសា ឆ្នាំ 2021 ដើម្បីជាការចូលរួមចំណែកជាមួយនឹងរីរដ្ឋាភិបាលនៅក្នុងការទប់ស្កាត់ការរីករាលដាលនៃជំងឺ Covid 19 ក្រុមការងាររបស់ Master Suki Soup គឺលោកបានរៀបចំ បាយម្ហូបនិងដើម្បីចែកជូនបងប្អូនប្រជាពលរដ្ឋចាស់ជរាបងប្អូនដែលកំពុងតែជួបបញ្ហាខ្វះខាតខ្លាំងអំឡុងពេល Covid 19 កំពុងតែរាតត្បាតនៅក្នុងព្រះរាជាណាចក្រកម្ពុជាផងដែរជូនពរឲ្យប្រជាជនខ្មែរជួបតែសំណាងល្អមានសុខភាពល្អនិងពិសេសបាទសូមឲ្យប្រទេសកម្ពុជារួចផុតអំពីជំងឺដ៏កាចសាហាវនេះនៅពេលឆាប់ៗខាងមុខនេះសូមទេវតាឆ្នាំថ្មី បាទទេវតាឆ្នាំថ្មីជួយថែរក្សាឲ្យកម្ពុជាឆាប់រួចផុតនិងឆាប់ទៅរកសភាពដើមវិញចូលរួមនៅក្នុងប្រពៃណីជាតិខ្មែរនៅក្នុងនេះផងដែរនៅក្នុងថ្ងៃទី 15 ខែមេសា ឆ្នាំ 2021 នេះម្ចាស់ហាងខាងលើនៅក្នុងថ្ងៃបុណ្យចូលឆ្នាំលោកបានចែកបាយចែកទាំងទឹកជូនបងប្អូនប្រជាពលរដ្ឋដើម្បីចូលរួមការពារ កុំឲ្យមានការរីករាលដាលនៃជំងឺ Covid 19 យើងរួមគ្នាអនុវត្តឲ្យបានខ្ជាប់ខ្ជួននូវវិធានការ 3 កុំនិង 3 ការពារនេះគឺជាទឹកចិត្តដ៏ប្រពៃរបស់ម្ចាស់ហាងសុខគីសុបដែលលោកបានចំណាយធនធានផ្ទាល់ខ្លួនថវិកាផ្ទាល់ខ្លួននិងចំណាយទៅលើបងប្អូនប្រជាពលរដ្ឋដើម្បីបានទទួលទានឆ្អែតផងដែរដូច្នេះបាទខ្ញុំបាទសូមអរគុណជាអនេកកម្មការសម្រាប់ហាងសុខគីសុប ដែលលោកបានជួយផ្ដល់ម្ហូបអាហារដ៏ឆ្ងាញ់ពិសាជូនដល់បងប្អូនប្រជាពលរដ្ឋនៅក្នុងរដូវកាល Covid នេះផងដែរដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like